មានសំភារៈនិយមល ôi ឆាយតែអ្នកផលិតមេតិកា២រូបថតវីដេអូចំអិនមហោបបែបស្រុកស្រែមានអ្នកមើលខ្ទង់លៀនអ្នកបងប្អូនជិះទីក្រុងប្របអានមិនងាយនោះទេការទទួលបានពី YouTube ការទទួលបានមើលអំពីសํานักមហាជនការទទួលបានការគ្រប់ត្រនឹងស្រឡាញ់ពេញចិត្តអំពីសํานักមហាជនតរតែខិតខំប្រឹងប្រែងព្យាយាមខ្លាំងណាស់ជាពិសេសការផលិតមេតិកា YouTube តែម្ដងនៅក្នុងពេលថ្មីថ្មីនេះ ជាញឹកមកញយ YouTuber ពីររូបដែលក compong តែជោគជ័យខ្លាំងនឹងបានប្រាក់ខែពី YouTube រាប់ពាន់ដុល្លារនៅក្នុងមួយខែមួយខែក compong តែទទួលបាននូវការស្រឡាញ់ពេញចិត្តអំពីស umn ាក់មហាជនជ្រាបច្បាស់នឹងក្នុងពេលកន្លងតនេះ compong តែធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាពិសេសក្រំតែកបងប្អូនឃើញប្រកាសជាជ្រាបចាច់ជាមិនខានទេជាមួយនឹងការផលិតមេតិកា YouTube របស់ពួកគាត់គឺមិនមែនជារឿងដែរអវ័យដែលយកវត្ថុអស់ចាស់ ឬក៏របស់អអាចារដើម្បីយកមកផលិតនោះទេប៉ុន្តែគ្រាន់តែយករបស់សាមញ្ញសាមញ្ញជាច្រើនមួយចំនួននោះក៏ទទួលបាននឹងការគ្រប់ត្រួតពេញចិត្តបានដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like វាជារឿងមួយដ៏គួរឲ្យស្ញប់ស្ញែងនឹងកອດសរសើរជាទីបំផុតនឹងការរកឃើញដែលខ្លួនឯងនឹងពិតជាមានដំណライនឹងការផលិត មេតិការវីដេអូបែបស្រុកស្រែចំនួន2រូបនៅកម្ពុជាដែលពួកគាត់ពមៀនសម្ភារៈសម្បូរបែបលោឆាយបង្ហាញឲ្យអ្នកទស្សនិកជនទស្សនានោះទេតែគាត់នឹងអាចឆាត់យកបេះដូងរបស់អ្នកលេងបណ្ដាញសង្គមឲ្យទទួលទស្សនាចិត្តរាប់លៀនអ្នកនៅក្នុងនោះផងដែរតាមរយៈវីដេអូខាងលើដែលបានបង្ហាញឲ្យទស្សនិកជននោះដែលទៀងយកបេះដូងរបស់មហាជនដែលជាលក្ខណៈបែបស្រុកស្រែ របៀបរស់នៅបែបស្រុកស្រែដែលមានក្តីសុខគួរឲ្យកត់ទៀងនៅក្នុងការផលិតមេឌីកាវីដេអូនៅក្នុង YouTube នៅក្នុងនោះផងដែរអ្វីដែលសំខាន់នោះកំពុងតែទទួលបាននៃការគ្រប់គ្រងយ៉ាងខ្លាំងដែលមានដូចជាគឺទី១ឆនស្រីផាញ់គឺជាកូនអ្នកខេតបន្ទាយមានជ័យយុបតយយុបតីឆនស្រីផាញ់ គឺកំពុងតែធ្វើមតិជនអ្នកប្រឆាំងបណ្ដាញសង្គមគ្រប់គ្រងផ្ទុះនឹងការចាប់អារម្មណ៍ជាមួយនឹងមេឌីកាវីដេអូធ្វើមហូបបែបស្រុកស្រែរហូតមានអ្នកចូលទស្សនាខ្ទង់លៀនអ្នកយុវតីរូបនេះបានដាច់ចិត្តដាក់កាយផលិតនូវមេឌីកាវីដេអូជាច្រើនដោយជិការធ្វើមហូបផ្សេងផ្សេងរករោគបែបធម្មជាតិហូបនិងក៏ដោយជាវីដេអូជាច្រើនទៀតតាមបែបជនបដស្រុកស្រែចំការនិងធ្វើឲ្យអ្នកទស្សនាមានអារម្មណ៍ស្រស់ស្រាយ នឹងចូលចិត្តទស្សនាក្រៃលែងចំពោះវីដេអូរបស់នាងដែលធ្វើអ ਵਾਈ ដែលកាន់តែពិសេសទៀតនោះកាលពីថ្ងៃទី8ខែធ្នូឆ្នាំ2022កន្លងទៅនេះភេយរបស់យុវតីខាងលើដែលមានឈ្មោះថាមានអ្នកតាមដានដល់1លានអ្នកគឺជាកតាលើកទឹកចិត្តឲ្យយុវតីរូបនេះផលិតខ្សែវីដេអូបែបស្រុកស្រែបន្តទៀត ក្រ োন បំប្រាអារម្មណ៍វិស័យចកខុសសាធរណជនក៏ដូចជាអ្នកលេងមិនណាញ់ទំអ្នកទំនឹងសង្គមជាដើមទី2គឺពូលីມັນខុសពីយុវតីស្រីផាច់ប៉ុន្មាននោះទេគឺតាមរយៈភេករបស់គាត់ដែលមានឈ្មោះថាទុនទំនោះគឺតាមរយៈវីដេអូដែលពូលីផលិតជូនអ្នកលេងមិនណាញ់សង្គមទស្សនាគេសង្កេតឃើញថាមានការកាត់តពោពេញដោយតេបកសល់និងផ្ដាមចាញ់ពីសាច់រឿងនៅក្បាលវីដេអូ គឺឥតសាំនោះឡើយជាការរណីតេទាញធ្វើឲ្យអ្នកទស្សនាស ਾਇ ស្បាយរហូតវីដេអូមានចំនួនអ្នកចូលមើលរាប់លានអ្នកបើកប្រាក់ខែមួយខែមួយខែរាប់ពាន់ដុល្លារដែលនៅក្នុងនោះផងដែរបាននិយាយអំពីប្រាក់ខែរបស់ពួកគេនៅក្នុងមួយខែមួយខែมันក្រោម3000ដុល្លារនោះទេនៅពេលដែលរូបបានពីមេឌីកា YouTube នោះដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត សូមមេត្តាជួយ subscribe នឹង like